រឿងនេះគឺពាក់ព័ន្ធដល់ជីវិតណាតើលោកដឹងទីបាទខ្ញុំដឹងហើយអ្នកលោកលោកជាអ្នកណាហ៎អ្នកលោកលោកអឺលោកម្ចាស់ហ្វង់លោកម្ចាស់ហ្វូតើលោកម្ចាស់ហ្វង់ថយកម្ដៅហើយមើលទៅទឹកមុខនៅតែមិនសូវល្អដដែលឬមួយគឺថ្នាំមិនត្រូវនឹងជំងឺទីថ្នាំក៏ត្រូវហើយតែមិនខ្លាំងប៉ុកែទេកម្ដៅថយចុះដល់30ហើយតែមិនតន់អស់ទេអូលោកម្ចាស់ហ្វង់ពួកយើងឈប់នៅក្នុងឈឺសានច្រើនថ្ងៃហើយតែខ្ញុំមិនបានឃើញលោកម្ចាស់ហ្វង់ធូរស្រាលបន្តិចសោះខានុកោអន្តះសាឲ្យយើងត្រឡប់ទៅវិញទៀតដែរពុំនោះទេខ្ញុំនាំកងទ័ពធំចេញដំណើរមុនចាំពេលលោកម្ចាស់ហ្វាងជាសះស្បើយចាំតាមទៅក្រោយទៅចុះស្ដាប់តាមការរៀបចំរបស់លោកចុះនៅចន្លោះពេលដែលលោកត្រូវរបួសអ្នកបំរើនៅចំណត់សេះរវល់ខ្លាំងណាស់ខ្ញុំមើលទៅអ្នកនាងម្នាក់នោះគឺជាមនុស្សម៉ត់ចត់ហើយនេះគឺបានឲ្យប្រាក់ខ្លះទៅគេពឹងឲ្យគេជួយមើលថែលោកម្ចាស់ហ្វាងរំខានលោកហើយនេះខ្ញុំគឺប្រមោះផ្ដុំមនុស្សចេញដំណើរលោកម្ចាស់ហ្វាងសម្រាប់ជាបានឲ្យល្អចុះខ្ញុំរងចាំលោកម្ចាស់ហ្វាងទៅជួបសំជាលោកម្ចាស់ហ្វូសម្ដេចចូលមកសម្ដេចហ្វុយអ៊ីបានដឹកនាំកងទ័ពចេញពីក្រុងឈើសានមកកាន់ក្រុងធិនជីហើយតែដល់ប្រតូចត្រូវរបស់មិនតាន់ជាសម្រាប់នៅក្នុងផ្ទះសំណាក់ដែរនៅក្នុងក្រុងឈើសានឡើយទីគេដេញតាមជឿអញជីមខែហើយបើអូនមិនឡាយតតទៅទីនលទ្ធផលប្រកបជាពិបាកស្មានមុននេះឲ្យពួកឯងទៅរៀបចំឆ្នាំប្រាសេះលបឿនលឿនតែក្រុងឈើសានរៀបចំហើយនៅរៀបចំរួចហើយគ្រាន់តែអ្វីទៅគ្រាន់តែឆ្នាំដែលសម្ដេចយកទៅអ្នកប្រតូចប្រហែលជាមិនទទួលនោះទេប្រាំថាឯងជាអ្នកជូនទៅចុះបាទខ្ញុំនឹងហើយហ្វាងជិនមិញពុជហ្វាងជិនមិញមែនបកកែប្រើល្បិចម៉ត់ចត់ខ្លាំងណាស់ព្រោះតែទម្លាក់កំហុសមួយនេះមកឲ្យអ្នកអង្គម្ចាស់សូមបីជិះលឿនក៏សម្លាប់ចោលដែរអាកញ្ជ្រុងកញ្ចាស់គឺផែនការមុននេះរៀបចំបានល្អខ្លាំងណាស់
ចង់បន្ទោសគឺបន្ទោសទូបង្គំមិនសូវឆ្លាតដើមឡើយមិនគួរនាងខ្វាក់នោះមិនស្លាប់ហ្វាងជួអ៊ីងនៅខាងក្រៅនៅតែចង់ប្រឆាំងជាមួយយើងដដែលថែមទាំងជីវិតរបស់នាងខ្វាក់នោះទៀតផងគ្រាន់តែធ្វើឲ្យទឹកចិត្តរបស់គេរត់ទៅមុតមមឡើងតែប៉ុណ្ណោះគឺដូចជាព្រះនាងហ្វុនចាំងចាំងចឹងទោះបីជាគេមិនស្លាប់ក៏ខ្ញុំមិនអាចឲ្យស្ដេចស៊ីរស់នៅដោយសេរីភាពដាំឡើយពាក្យទាំងនេះគឺមិនគួរណាប្រាប់លោកនោះទេអ្នកអង្គម្ចាស់ទុបតីចុះតិចរបស់ទូលបង្គំនេះអ្វីមិនគួរស្ដាប់គឺមិនគួរស្ដាប់ទេលោកពិតជាឆ្លាតមែនបើលោកនឹងស្ដេចភូទុនខាងឆ្វេងលួចខົບខិតគ្នាទៅហើយនោះគួរតែដឹងថាពួកយើងមានពាក្យសន្យាមិនហ៊ានលាក់បាំងនឹងព្រះអង្គម្ចាស់ទេទូលបង្គំដឹងថារដូវរំហើយឆ្នាំក្រោយអ្នកអង្គម្ចាស់បាបមកនៅក្រុងធានឈីស្ដេចខាងឆ្វេងវាយលុកនៅច្រកហួងឈៀនសហការក្រៅក្នុងប្រកាសជាឈ្នះគួរស្ដាយដៃជើងរបស់ហ្វាងឈៀនមិញនោះគឺទឹះភ្នែកសម្បំណាខ្លាចក្រែងទៅដល់ពេលនោះពេលបានតែធ្វើការហើយបើជាបញ្ហាទៅហើយអញ្ចឹងហេតុអីអ្នកអង្គម្ចាស់មិនរួមដៃជាមួយទូលបង្គំចាត់ការដៃជើងទាំងអស់នោះឲ្យអស់ទៅសំដីធ្លន់ណាតើនៅពីក្រោយខ្នងឯងតើជាណាទៅអ្នកអង្គម្ចាស់ចាំបាច់ខ្វល់ពីរឿងមួយនេះដែរគោលដៅរបស់ពួកយើងដូចគ្នាគឺជាមិត្តភក្តិបើជាមិត្តភក្តិទៅហើយអញ្ចឹងគឺគង់តែមានថ្ងៃដែលបង្ហាញខ្លួនទំនាក់ទំនងផលប្រយោជន៍គឺគួរតែទុកចិត្តបំផុតឲ្យឆាប់ឡើងទៅឆាប់ទៅរកចំណុចខ្សោយរបស់កូនចៅហ្វានជិនមិញនោះត្រូវតែស្ងាត់ស្ងៀមវាយប្រហារឲ្យចំកណ្ដាលថ្លៃពិសេសព្រះនាងហ្វុនចាំងនាងគឺមានតែភាពក្លាហានគ្មានប្រាជ្ញានាងល្ងង់ពេកហើយប៉ុន្តែយល់ដល់ពេលដែលនាងស្លាប់ហើយក៏មិនបានបកអក្រាតខ្ញុំដែរនោះខ្ញុំត្រូវធ្វើឲ្យនាងស្លាប់ដល់មានតម្លៃទេចុះមើលដល់ណាហើយមើលដល់សាជាដកស្នៀតសក់គោះរស្មីយើងក៏ខានចេញក្រៅពេលដែលមានព្រិលធ្លាក់ជាច្រើនឆ្នាំហើយដែរថ្មីថ្មីនេះលើកចុងក្រោយដែលមើលព្រិលនោះគឺនៅពេលណាទៅព្រះអង្គចង់មើលព្រិលអីនេះមានអីពិបាកទេឲ្យតែព្រះអង្គឲ្យលោកអាម៉ាត់មកឲ្យខ្ញុំម្ចាស់ខ្ចែងតិចយប់នេះខ្ញុំម្ចាស់អាចធ្វើឲ្យព្រះអង្គសំតបំណងហើយយកពួកវាទាំងពីរដាក់ចូលគ្នាទេបន្ទាប់មកនាំមនុស្សទៅខាងលើនោះទម្លាក់ចុះមកទេគឺបានហើយល្អល្អល្អទូលមកគុំដឹងហើយសុំអ្នកមលៀងស៊ូយុនទុបតិចុះព្រះអង្គយើងមកតាមខ្ញុំម្ចាស់មក
ុំព្រះអង្គតតមើលប្រើទេអញ្ចឹងឲ្យយកទុំអាចាប់អាលបលចូលនេះទុំអាចាប់ធ្លាក់បាក់ជើងឡូវតើអូនធ្វើបានយ៉ាងម៉េចទៅលំអងផ្កាផ្កាឈូកពណ៌ស្វាយប៉ាត្រូវចរណៃទឹកកកដែលនៅបាត់សមុទ្រអ៊ីងកានឹងខ្លាចទៅជាចរណៃប្រិលពេលរដូវក្តៅខ្ញុំម្ចាស់ប្រមូលយកលំអងផ្កាឈូកពណ៌ស្វាយច្រើនណាស់ដើម្បីធ្វើជានំថ្វាយព្រះអង្គមិនគោរពពិធីបែបនេះអញ្ចឹងជូនៀនគ្មានប្រិលទេពេលនៅតូចមានម្ដងខ្ញុំម្ចាស់រករឿងខ្លាំងពេកមេដាគឺប្រាប់បែបនេះនោះគឺជាលើកទី1នៅក្នុងជីវិតរបស់ខ្ញុំម្ចាស់ដែលបានឃើញប្រើត្រូវហើយនៅខាងលិចសំណាក់ជីងឆឹងគឺមានព្រះរស្មីមួយចាំធ្លាក់ប្រើពួកយើងក៏ទៅទីកន្លែងនោះដកស្នៀតសក់គុំរស្មីដែរទៅដល់ពេលនោះអូនឯងស្ដាប់ឮសំឡេងប្រើធ្លាក់ហើយប៉ះនឹងស្លឹកឈើរស្មីទៀតពួកយើងណាអាចសើចតែក្តៅមួយចាំធំទៀតផងនេះហើយអាចអាងសាច់ជ្រុះទៀតផងពុនរុកមនុស្សប្រើពុនរុកមនុស្សប្រើជាច្រើនពួកយើងយកជក់ពណ៌ខ្មៅទៅគូផ្នែកឯពួកវីគូច្រមុះគូមាន់អាចធ្វើស្អីបានទៀតទៅពេលនោះនឹងដឹងហើយប្រាក់បិដាខូខូទូហាត់បកកខ្លួននៅក្នុងសំណាក់ជីផងច្រើនឆ្នាំគឺធ្វើគុតព្រះអង្គទោះនេះគឺមិនអាចលើកលែងទេវាងហើយស៊ឺក៏ដេញតាមមិនបានគឺធ្វើឲ្យគេរត់ទៅខូខូវិញតបតសម្ដេចជិញហើយការពារព្រះអង្គតែគិតមិនផុតពីការធ្វើប្រហែសទេព្រះអង្គសម្ដេចជិញហើយមានទួនាទីសំខាន់ក្តោបក្តាប់ជីបចររបស់នគរកំហុសដែលធ្វើប្រហែសនេះគឺធ្វើឲ្យពួកទូលមកគុំជាផលមិនពីនៃពួកជើងក៏មិនអាចស្ងប់ចិត្តបានដែរសូមព្រះអង្គទុកទឹកដីតាជាជាធំពីនៃសម្ដេចជិញហើយសូមព្រះអង្គនៃពីនៃសម្ដេចជីហើយទៅព្រះអង្គទូលមកគុំសូមឲ្យព្រះអង្គពិចារណាឲ្យបានល្អធ្វើត្បិតតែសម្ដេចជីហើយគឺមានកំហុសពិតមែនតែយល់ដល់ទឹកចិត្តដែលគេមានចំពោះព្រះអង្គកន្លងមកគឺជាចំណុចសំខាន់របស់ព្រះអង្គបើទីនេះមានចំណុចធ្វើប្រហែលដល់ធំមួយទោះបីជាមានគុណសម្បត្តិធំយ៉ាងណាក៏មិនអាចប៉ះប៉ូវបានសូមព្រះអង្គពិនិត្យសម្ដេចជីងហើយត្រួតពិនិត្យសម្ណាក់ជីងផងទៅសូមព្រះអង្គពិនិត្យសម្ដេចជីងហើយត្រួតពិនិត្យសម្ណាក់ជីងផងទៅព្រះអង្គទុំគុំសូមផ្អាកការងារមិនបានទេនៅសុកសុកក៏សូមផ្អាកការងារអញទុកយើងជារាជការឬក៏ជាស្អីលោកមុនសម្ដេចឈិញហើយពិតជាត្រូវគេយល់ច្រឡំមែនតែតែយល់ដល់ទឹកចិត្តដែលគេមានចំពោះព្រះអង្គកន្លងមកគឺជាចំណុចសំខាន់របស់ព្រះអង្គបាទទីនេះមានចំណុចធ្វើប្រហែលដល់ធំមួយទោះបីជាមានគុណសម្បត្តិធំយ៉ាងណាក៏មិនអាចប៉ះប៉ូវបានសូមព្រះអង្គពិនិត្យសម្ដេចឈិញហើយត្រួតពិនិត្យសម្ណាក់ឈិញផងទៅសូមព្រះអង្គពិនិត្យសម្ដេចឈិញហើយត្រួតពិនិត្យសម្ណាក់ឈិញផងទៅព្រះអង្គទុំគុំសូមផ្អាកការងារមិនបានទេនៅសុកសុកក៏សូមផ្អាកការងារ
ឯងទុកយើងជារាជការឬក៏ជាស្អីលោកមុនសម្ដេចឈិញហើយពិតជាត្រូវគេយល់ច្រឡំមែនតែលើកនេះមកដូចគ្នាទេព្រះអង្គកុំចិញ្ចឹមខ្លានាំទុកឲ្យសោះបាត់ហើយពេលដែលពនាងខ្លាញ់ខ្លាចបាក់បោបើកុំទៅសម្ដេចឈិញហើយហើយនេះយើងអង្គុយនៅទីនេះបានទេពេលនេះលោកម្នាក់ម្នាក់ស្រែកខ្លាំងណាស់នៅពេលនោះវានឹងត្បល់ចូលទៅក្នុងដីអស់ទៅហើយព្រះអង្គដោយសារតែព្រះអង្គមិនស្អប់ខ្ពើមតែទូមង្គមកាន់តំណែងសំខាន់រឹតតែត្រូវធ្វើឲ្យព្រះអង្គដោះស្រាយដោយយុត្តិធម៌ទូមង្គមសុខចិត្តផ្លាស់តែយាមនៅទ្វារខាងជើងពិចារណាកំហុសយើងនិយាយថាមិនពិន័យគឺមិនពិន័យចង់ធ្វើយ៉ាងម៉េចជារឿងរបស់ឯងបាត់សាវនាការបាត់សាវនាការសូមជៀងព្រះអង្គខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គបានធ្វើស្អីទៅឈ្ងុយខ្លាំងណាស់បងក្រួយលេងជាមួយនឹងប្រេងក្រអូមហើយនឹងល្ងអូនេះជាស្អីទៅក្នុងកតនេះលេងជាមួយនឹងស្រូវសលីក្របឈូកហើយនឹងសរសៃសាច់មន់អាចកម្ដៅក្ពះបានថ្ងៃនេះយើងមិនសប្បាយចិត្តទេខ្ញុំមិនចាត់ដឹងពួកមនុស្សនៅក្នុងរាជការទាំងនោះអត់តែមានមនុស្សដែលយើងអាចទុកចិត្តបានជឿជាក់បានគឺចេះតែមានមនុស្សមកបកករឿងចង់ឲ្យគេហិនយើងទាស់តែងគ្នាមិនធ្វើឲ្យយើងខ្លាចជាមនុស្សកំព្រាឯកោពិតប្រកបពួកគេមិនអាចបញ្ឈប់ដូចងាយនោះទេប្រអង្គគឺមិនអាចមានថ្ងៃដែលខ្លាចតែជាមនុស្សកំព្រាឯកោដាច់ខានឲ្យតែព្រះអង្គយល់ព្រមនឹងខ្ញុំម្ចាស់នៅកំដរព្រះអង្គរហូតណាមែនដល់ពេលណាទៅដល់ទីបញ្ចប់នៃពេលវេលាអញ្ចឹងគឺសម្រាប់បែបនេះហើយសម្ដេចព្រះអង្គមិនពីនៃសម្ដេចតើសម្ដេចនៅពេលដែលយាមកាមគឺមិនអោយនិយាយឬមួយក៏ធ្វើអ្វីដែលចិត្តឯងនោះទេអេចាសម្ដេចឈិញហើយខ្ញុំមិនគប្បីចំពោះសម្ដេចឈិញហើយខ្ញុំមិនអាចខាត់ពួកមត្រីធំទាំងអស់នោះនិយាយញុះញង់ព្រះអង្គបាននោះទេយោមចាស់ឆាំងមិនច្បាច់ទូប្រទេសនោះទេសុំយាងពួកឯងបំរើសម្ដេចឈិញហើយត្រូវតែប្រុងប្រយ័ត្នបើមានអ្វីឆ្លោះធ្លួយយើងមិនលើកលែងពួកឯងជាដាច់ខាតស្ដាប់បានទេគណៈរដ្ឋសភាអាមហាត់មុខអ្នកមានសុយងបានត្រឡប់ទៅដំណាក់អ៊ីអានវិញហើយព្រះអង្គអ្នកមានសុយងបានត្រឡប់ទៅសំណាក់អ៊ីអានវិញហើយហើយព្រះអង្គក៏ទៅដំណាក់សម្រាប់ដែរសម្ដេចឈិញហើយនៅយាមឯទ្វារខាងជើងរាជវាំងទៀតក្រាបទូលព្រះអង្គ
សម្លាញ់ឈិញហើយនៅជាមណឡើយទេប្រហែលជាមរយៈពេលនេះគឺសត្វតែអាចធ្វើបែបនេះពិតជារឿងរੂខ្លាំងណាស់ចេះតែចង់រកការប្រមាថឲ្យខ្លួនឯងព្រះអង្គប្រហែលជាសម្លាញ់ឈិញហើយធ្វើបែបនេះក៏ព្រោះតែរងាប់កំហឹងមហាជនដើម្បីធ្វើឲ្យព្រះអង្គមានការបកស្រាយមួយចំពោះពួកមន្ត្រីត្រូវហើយថ្ងៃស្អែកប្រកាសរៀបបញ្ជាយើងឲ្យសំណាក់ជីងធានឬយកថ្ងៃណាល្អបញ្ជាឲ្យសំណាក់លិញជីងនិងសំណាក់សៀវហូធ្វើតាមទម្លាប់ចាស់រៀបចំសម្ភារៈថ្វាយអ្នកមនាងស៊ូយ៉ុងទៅទូលមកគុំទទួលរៀបបញ្ជាលោកអាម៉ាត់មុខរៀបចំសម្ភារៈប្រើប្រាស់ថ្វាយអ្នកមនាងស៊ូយ៉ុងគឺជាការបំពេញណាមានដឹងទេយះអាល្ងងនេះឯងនៅមិនយល់ទៀតតាមែនទេតំណែងព្រះមហាសីនៅទំនេរច្រើនឆ្នាំហើយជីវិតបែបនេះគឺពិតជាដល់ពេលបញ្ចប់ឯចាំតែមូលនៅក្នុងដំណាក់អ៊ីអានប្រកាសជាអាចមានម្ចាស់ពិតប្រកាសម្នាក់ហើយបាយបង្គំអ្នកអម្ចាស់ឆាងមានត្រូវគេមើលឃើញដែរទីអ្នកអម្ចាស់ទុកចិត្តចុះប្រកាសជាចូលមកក្នុងសំណាក់អ្នកអម្ចាស់ដោយភាពជ្រះស្លាហើយលោកម្ចាស់ហ្វូធ្វើការពិតជាធ្វើគេទុកចិត្តមែនសัตว์ប្រមាញ់លើកនេះអាចអោនអាចងើបល្បិចឈឺសាច់លើកនេះពិតជាធ្វើឲ្យយើងពិបាកចាត់ការខ្លាំងណាស់អ្នកអម្ចាស់ចាំបាច់ព្រួយប្រតិដែរឲ្យតែមនុស្សមានចំណុចខ្សោយចាប់ចំណុចខ្សោយជាប់គ្មានកម្លាំងវាយបោកវិញទេលោកពិតជាមើលធ្លុះមែនមិនដូចជាម្ចាស់របស់លោកទេចេះតែប្រឆាំងជាមួយនឹងហ្វាំងជាមីងអ្នកអម្ចាស់សរសើរពេកហើយឲ្យតែអ្នកអម្ចាស់ព្រមសងសឹកឲ្យលោកមិនតបស៊ូទូបង្គំនឹងស្ដាប់តាមបញ្ជាអ្នកអម្ចាស់អេលើកមុនលោកនិយាយថាមានចំណុចខ្សោយរបស់ហ្វាំងជាមីងលោកនិយាយទៅមើលកូនសិស្សដែលសម្ដេចជិញហើយពេញចិត្តជាងគេគឺហ្វាំងហើយស៊ឺអូតឈាមក្តៅខ្លួនខ្លាំងទូបង្គំធ្លាប់ឲ្យគ្រូពេទ្យមកស្ទង់ជីពចោឲ្យគេនៅក្រុងឈើសានគ្រូពេទ្យថាខ្សោយកម្លាំងនឹងឈាមគឺជាមិនផុតទេលោកគឺនិយាយថាម៉េចបងហើយស៊ឺជាមនុស្សស្រីពិតប្រកបដែរទេធ្លាប់នៅច្រកហួងឈៀនមួយរយៈពេលដែលមិនដេកជាមួយនឹងដណ្ដាគឺមិនដឹងគុណទឹកជាមួយដណ្ដាមុននេះខ្ញុំស្មានថាជាចរិតរបស់ប្រុសឲ្យពេលគិតគិតទៅបើមិនមែនជាមនុស្សស្រីមិនអាចធ្វើចឹងទូបង្គំសើបដឹងថាបងហើយស៊ឺឈឺមិនដែលឲ្យគ្រូពេទ្យមកព្យាបាលទោះបីជាត្រូវរបួសព្យាបាលដោយខ្លួនឯងសូម្បីគ្រូពេទ្យនៅច្រកហួងឈៀនក៏មើលមិនដឹងដែរអឺអញ្ចឹងឯណាគ្រូពេទ្យនោះបើនេះជាការពិតទៅហើយមនុស្សដែលមិនពាក់ពន្ធទុកធ្វើស្អីទៅឡោតែអម្ចាស់ពេលនេះព្រះអង្គមានះពួកមន្ត្រីទូលថ្វាយឲ្យគ្មានប្រយោជន៍តែព្រះបុត្រាហូខូទូហានបកបខ្លួនច្រើនឆ្នាំពេលនេះធ្វើគុតព្រះអង្គហើយទើបត្រឡប់ទៅគូគូវិញហើយរឿងរ៉ាវមិនទាន់បញ្ចប់ទេវ៉ាងហើយស៊ឺបន្លំខ្លួនជាមនុស្សប្រុសចូលរួមក្នុងការប្រឡងក្រោយមកតែងតាំងជាមេតបហើយឋានៈនេះមិនទៀបទេវ៉ាងជៀនមិញមានចេតនាលាក់បាំងពីសមាសភាពពិតនេះនេះគឺជាទូកកុហកស្ដាច់ដែលមិនអាចគេចវេះបាននោះទេពេលធម្មតាហ្វាំងជិនមិញ
ទទួលបានការជឿជាក់ពីព្រះអង្គណាលោកនេះគេឃើញស្និទ្ធរស់ស្និទ្ធគួរតែមានការចាប់អារម្មណ៍រួចហើយអើកុំអន្តរសាពេកកុំឲ្យគូប្រកួតដឹងថាលោកឆុងបញ្ចេញស្និទ្ធអ្វីឲ្យសោះណាតាមសម្រួលទៅ